យើងរងចាំមើលប្រសិនបើមានការកិច្ចវេះណាមួយដោយក្រុមណាមួយគឺច្បាស់ជាមានអាចកំបាំងនៅពីក្រោយខ្នងហើយហេតុអ្វីបានជាមិនចង់ដោះស្រាយតាមផ្លូវចរចាតាមផ្លូវតុលាការព្រោះចរចាវា25ឆ្នាំហើយខ្ញុំប្រើពេល23ឆ្នាំកន្លះតាំងពី MOU ឆ្នាំ2000រហូតមកដល់2023ខែ8ឆ្នាំ2023បានសក្តិថាខ្ញុំប្រើពេលជាង23ឆ្នាំបន្តមករដ្ឋាភិបាលថ្មីជិត2ឆ្នាំហើយយើងដោះស្រាយអត់បានទេសូម្បីតែប្រជុំគណៈកម្មការចម្រុះព្រំដែនក៏ប្រជុំមិនបានផងតើមានមូលហេតុអ្វីនៅពីក្រោយហើយហ៊ានអះអាងពេញលេញរហូតដល់ច្រានទ្រូងប្រជាជនយើងតាមទៀតរហូតចូលមកបាញ់យើងនៅក្នុងទឹកដីរបស់យើងហើយរឿងដែលខ្ញុំឈឺចាប់បំផុតគឺរឿងយុទ្ធជនម្នាក់នេះរកកន្លែងនេះខ្ញុំជាមួយទាបាញ់គឺដឹងច្បាស់លើរឿងនេះយើងកាន់កាប់កន្លែងនេះតាំងពី1988ពេលនោះតំបន់នោះខ្មែរក្រហមជួយជើងដាក់អាវុធច្រើនណាស់នៅតំបន់នោះរាប់ទាំងនៅក្នុងដីថៃមួយចំនួនបងយើងបើកប្រតិបត្តិការដែលមានសហការជាមួយឡាវសហការជាមួយកងទ័ពកម្ពុជានិងកងទ័ពវៀតណាមវាយយកកំភ្លើងបានច្រើនណាស់ក្របនិងកំភ្លើងច្រើនណាស់ទាបាច់បានទៅដល់តាំងពី1988រឿងអីមកដល់ពេលនេះបែរជាមកទាមទារឲ្យយើងដកកងទ័ពចេញការចរចានៅថ្ងៃដែលម៉ៅសុផាន់ចរចាការពិតឯកភាពវាអស់ហើយស្រាប់តែមេវិជ្ជាការយុទ្ធភូមិភាគទី2របស់ថៃធ្វើលិខិតបន្តិចជូនទៅមេវិជ្ជាការកងទ័ពជើងគោកហើយមេវិជ្ជាការជើងគោកក៏ស្នើមកមេវិជ្ជាការជើងគោករបស់យើងម៉ៅសុផាន់ថាសូមឲ្យដកកងទ័ព200ម៉ែត្រចេញរឿងបែបនេះជារឿងដែលអភិសិទ្ធជីវៈវិជ្ជាជីវៈបាននិយាយជាមួយខ្ញុំនៅមុខប្រធានាធិបតីឥណ្ឌូនេស៊ីកាលពីឥណ្ឌូនេស៊ីធ្វើជាប្រធានអាស៊ានឆ្នាំ2011ថាសូមឲ្យភាគីទាំងពីរដកកងទ័ពចេញពីតំបន់ប្រាសាទព្រះវិហារបាទខ្ញុំនិយាយថាឯដល់ខ្ញុំមិនអាចដកកងទ័ពចេញពីទឹកដីរបស់ខ្ញុំបានទេផ្ទុយទៅវិញឯកឧត្តមទេដែលត្រូវដកកងទ័ពឈ្លានពីរបស់ឯកឧត្តមចេញពីប្រាសាទព្រះវិហារអញ្ចឹងវាមិនដែលលើពិភពលោកគេអាចគេទាមទារឲ្យដកកងទ័ពចេញពីទឹកដីរបស់ខ្លួនទេអញ្ចឹងស្ថានភាពហើយអារឿងមុំ3នេះអាកន្លែងសាលារួមចិត្តនេះជាសាលាយើងដែលខ្ញុំទៅខ្ញុំយប់មិញខ្ញុំបង្ហោះតងោថតដែលខ្ញុំទៅមើលតាមលេនដ្ឋានហើយមើលអា12.7ស្អីស្អីកន្លែងនោះទៀតហើយមិនមែនព្រំដែនត្រឹមតែប៉ុណ្្នឹងទេណាអានឹងខ្ញុំទៅហួសទៅលើនោះដែលមានអា12.7ដែលខ្ញុំទៅកាន់វាទៅកាន់ហេតុអីបានជាមកដល់មកនេះវាទៅជាត្រូវយើងទាមទារយើងដកទាមទារយើងដកនេះមិនមែនជាការបំផុសកំហឹងទេក៏ប៉ុន្តែរឿងអធិបតេយ្យជាតិ